ដើមកំណើតរស្មី6ពណ៌ពណ៌ខៀវកាលឆ្កៀលព្រះនេត្រាឲ្យអិនព្រាមណាកាលជាស្ដេចនាមស្រីភិរាចង់សំរាច់ឲ្យបានសារពេចសង្ស្ដាចាពណ៌លឿងកាលអាសាច់ធ្វើមាសបិទលុនអង្គព្រះពុទ្ធបដិមាព្រះអិនជាជាងឆ្នៃរចនាថ្វាយពរសាធុការពេញផែនដីក្រហមជាពណ៌ឈាមបេះដូងឆ្កៀលពីដើមទ្រូងដោយគ្មៀតក្មៃបិទពើពួខំព្រះចានេះគង់រួជីវេជាស្បាយទៅពណ៌សឲ្យទៀនដំរិសមង្គលបវរនេះឆ្អិនឆ្អៅត្រូវរាបនដាញ់មិនឲ្យនៅព្រមទាំងកូនចៅភរិយាណាហងស្បាតលោហិតសាច់ម៉ាំងសាំងអាសាច់ខ្លួនតាំងដូមេដាកាលយ៉ាងវាចាប់បរិភោគក្តាជីវិតនេដារួវឹងក្មៃភ្លេចពុនរេកាជាទុនសាយឲ្យទៀនពុំស្ដាយជីវិតអីលូនចូលភ្នួភ្លើងពុំថាវៃឲ្យជាចំណៃអនព្រាមណាកាលដែលបានត្រាស់ជាព្រះពុទ្ធជាមកុដត្រៃភពក្នុងលោកាពណ៌ទាំង5មួយនេះសោតណាคล้ายมองកើតជាឈពណរង្សីពេលនេះក្នុងលោកគេសន្មត់យកពណ៌នេះកត់ជាសាច់ក្តីហើយទងសាសនាព្រះចិនស្រីពៀពេញផែនដីផ្ទៃពោសធាយើងខ្ញុំរាល់គ្នាសូមគោរពវន្តាចំភពទងសាសនាសូមមានមង្គលឈ្នះមារាសន្ត្រូវនានាក្នុងភពបីសូមឲ្យយើងខ្ញុំប្រញាប់ដល់ដើរកាត់តាមផ្លូវទៅបូរីជាស្ថានបរមសុខសួស្តីដោយព្រះបារមីនិព្វាននង។